ក្រោមស្ដាំមួយជើងលូកទៅវែងមួយដៃពេញរាប់ពេញមួយសិនសង្ស័យណាសង្ស័យណាអូណែបន្តដៃរំរេចយូរដៃរាប់ពេញមួយសិនរំរេចវ៉ាន់កាខាវរំមុំរចនាវសុភគេគាត់ស្ដាំរបស់ចូលដៃរបស់សុភគេទៅហើយទៅហើយម៉ាទីនកាន់តែក្តៅហើយเอ้ยดันរបស់ពេញមិនសិនពេញពេញមិនដាច់រកពេញមិនសិនដល់រាច់អូមកមកជួយលើបានមកពេញចាប់ដល់លើនេះចាំក្តាមបងប្អូនណែពុនសឹកដំរីយោដៃគេថាដឹងតាវាយអើយចាញ់ដឹងចាញ់ឈ្នះដឹងឈ្នះរលទ្ធផលសេរាវិលីមានតែ9នាទីតែប៉ុណ្ណោះសុភខេងោកចាក់គប់ចុកមួយគប់គប់ពេញពេញមាត់បុនសិតតាមគៀងទៅជ្រុងម្ខាងធាក់មកមកតំហឹងមនុស្សចាស់របស់សុភខេងលូកមកណែបីទុំទឹកពីសុភខេងបុនសិតគាត់កាប់ក្រោមជើងសុភខេងក្តាប់ទួតមកអាប់អូនណែมันជាបញ្ហាទេសម្រាប់ជើងគេព្រោះថាម៉ោងនេះមិនធម្មតាណាជីសិតយន្តហោះមកអញ្ចឹងជើងគេរឹងប៉ឹងដល់ណាណែលោដល់ដៃត្រង់ឆ្វេងរបស់បាច់បុនសិតដំរីយោដៃវៃធំទឹកវិញដៃបុនសិតគេថាធំទឹកនេះក៏ណែនដល់ដែរបាទវៃមកបងអូនដូចគ្នាណែតាមចូលតាមចូលពេជ្រដាំទៅមួយរបស់សុភខេបុនសិតតាន់ក្រោមយ៉ាក់ច្រត់ចន្ទរាមីរបស់សុភខេបាទខារង្វង់ប្រចាំតែមិនដល់របស់បុនសិតវាញ់វិញបាទខ្លីៗមិនដែលធ្ងន់ខ្លឹមណែដល់រាច់ត្រង់ត្រង់សើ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 មិនថ្មីចាក់ចន្ទរាមីរបស់សុភខេយ៉ាក់មកលែងតាន់កាក់ក្រោមពីបុញបុនសិតដរាច់ត្រង់ត្រង់ពេញប្រអប់មកតែតើតើទេណែទួលអាចឆ្វេងមួយដៃបាទដាំទៅរបស់បុញបុនសិតដរកោមរបស់សុភខេបុញបុនសិតអាចជើងគេក៏មកដែរបាទមិនបានជិះយន្តហោះមកក៏បានជិះម៉ូតូមកណែដរកោមគៀងពីបុញបុនសិតដរកោមរបស់បុញបុនសិតត្រង់ក្រៅរបស់សុភខេចាក់ច្រត់មួយទៀតរបស់សុភខេហើយញ៉ាំពេញមួយដៃរបស់សុភខេបុនសិតថាផ្ទៃមុខរបស់គេតាន់ឡោណាអើមិនងាយទេណែចូលមួយដៃរបស់ពេញបុនសិតអាយ៉ាកំពូលណាស់នឹងសូមសម្លេងទៀតដៃមួយមកបាទអីអើយណែត្រង់ក្រៅច្រាំងមួយជើងលូកទៅវែងមួយដៃពេញរបស់ពេញបុនសិតសង្ស័យណាសង្ស័យណាអូណែបន្តដៃរំរេចយូរដៃរោពេញមិនសិនដំរេចវ៉ាន់កាខាវរំមុំរចនាវសុភខេគាត់ស្ដាំរបស់ចូលដៃរបស់សុភខេទៅហើយទៅហើយម៉ាទីនកាន់តែក្តៅហើយហេស្ដាំរបស់ពេញមិនសិនពេញពេញមួយដៃទៀតរោពេញមិនសិនដរាច់អូពេញមួយដៃអាស្ដាំរបស់សុភខេណែចូលឆ្វេងមួយទៀតរបស់សុភខេហើយមួយទៀតរបស់សុភខេស្ដាំរបស់ពេញបន្តមិនទៅទេស្គត់រឹងណាស្ដាំមួយរបស់សុភខេដរាច់ឆ្វេងបែកទុកទាំងរបស់សុភខេហើយស្ដាំរបស់ពេញបន្តពេញពេញទាត់មួយជើងទៀតអូយណែចូលឆ្វេងស្ដាំអូបាទមកគេមិនទៅទេបន្តែធំទឹករបស់គេទៅ7អាយ៉ាណែឱកាសរបស់ពេជ្រមិនសិនមានទឹកធ្វើស្រែចាំមើលយ៉ាងណាយ៉ាងណីណែតែបុនសិតសម្លឹងឃើញធំទឹកឯងមកលើលោកដែលត្រង់របស់សុភខេ
ដល់ពេលបសាទគាត់កាត់ក្រោមលោកខេរត់សុំខេសុំខេតាមសុំខេគេបាត់ធំទឹកគេខ្លាចពេកបសាទបោះមកជង្គង់វែងមកសុំខេរាច់រាច់ត្រង់ត្រង់ពុកគេបាពីបសាទតាមចូលពុកខេរត់ពេកបសាទអាមួយរបស់បៃបសាទលោកជាប់កាត់ត្រង់របស់បៃបសាទដរិចត្រង់ទីសុបកេសុបកេគៀងលោកពេស្ដាំរបស់សុបកេណែឆ្វេងស្ដាំជាប់ក្រៅទៅរបស់បៃបសាទអាយុយបាទតាមចូលតែវាយជុំទឹករបស់សុបកេលោកបាត់លើរបស់សុបកេសុបកេឈួងមុខដល់ចូលហើយព្រៃផ្លែការរបស់បៃបសាទសូវីបៃដៃរបស់សុបកេឯធំទឹកពីដៃរបស់សុខេមាត់លើរបស់បៃបសាទឯធំទឹកណែបកកែងរបស់បៃបសាទលូស្ដាំមួយរបស់សុខេកែងរបស់បៃបសាទចូលហើយណែទៅហើយបាទកែងរបស់បៃបសាទពេលស្ដាំប្រៃបាយបាទចូលរបស់សុខេកែងរបស់បៃបសាទបាយតាមកដៃស្ដាំរបស់បៃបសាទកែងពីបៃបសាទរ៉ៃត្រង់ពីសុខេស្ដាំរបស់សុខេកែងពីបៃបសាទកែងបៃបសាទកែងបៃបសាទអូកែងបៃបសាទម៉ាត់អាយុយកែងបៃបសាទតាមួយរបស់សុភកែកែងបៃបសាទកែងបៃបសាទកែងបៃបសាទតាដំរីផ្លែផ្កាខាមួយរបស់សុភកែបាយទៅទឹកខេញយ៉ាងរបស់បៃបសាទកែបៃបសាទបៃទុំបាទអូជង្គង់បៃបសាទណាជង្គង់តើលោកស្ដាំជង្គង់គាត់ទៅជើងរបស់បៃបសាទអូបាទជប់លោកខែនេះដូចគ្រូសំខាន់ចឹងវិញມັນឈឺតើចូលព្រៃស្ដាំរបស់សុភកែស្ដាំជង្គង់បៃបសាទយ៉ាចូលរត់សុខខេជុំគុកបៃបសាទយ៉ាទុករត់បៃបសាទពេលដាក់ទៅក្រោយនេះពេញអាចគុំទៀតពីបៃបសាទយ៉ាទុកជើរត់បៃបសាទជាប់មួយទៀតចាត់ក្រោមពីបៃបសាទចាត់ចោលវាយពីសុភខេដាំចាត់មកជើងទៀតពីបៃបសាទអូយចាត់ម៉ាត់លើទៅមកតែចាំដល់បុនសតបាទបងកែដល់បៃបសាទលោកដល់ត្រង់ដល់សុភខេសុភខេម៉ាត់ស្ដាំម្ដីជាប់ក្រោមពីបៃបសាទស្ដាំរបស់សុភខេជុំគុំបៃបសាទជាប់ទៅជើងនៃបៃបសាទជាទប់ម៉ាត់ចូលឲ្យឆ្វេងម្ដាយរបស់សុភខេអាយុយណែវាយទុំទឹកពីសុភខេអូយមានទីចូលក្រោយហើយបាទជ្រាវបាទកើឆេងស្ដាំមកពីសុភខេកែងរបស់បុនសាត់ចាតុំជឿរបស់សុភខេចារ៉ៃឆ្វេងជង្គង់វិញបាទ
บองโอนเอาทีนี้คุยเล่นชัวร์มาไปชิมอยู่ว่าก็เกล้าเต็มรอสำหรับยอดตึงปีซูมสาวสาวสวัสดิ์เมนเทนว่าสวัสดิ์นาสุโอเคและซูมกันครับบองโอนมันอาจจะดูเหมือนดูคอยสลับไปว่าบองการประตูนู้นและตะบอลสำหรับยอดตึงปีสมัยกันเนี่ย